មកដល់ទន្លេសាបដើម្បីថាគេទៅឆ្ងាញ់គេអូនអូអូចាប់ទៅអោតអត់នៅមកខាំមកខ្លួនសកាវាទៅខ្ពស់ណាស់អានោះមន្ត្រីនេះដូចគូចេះរយូរហើយទៅជួបនេះមកតាមមកគេងសៀមរៀបឡើងទៅវិញហ្នឹងទៅជួបនេះឥឡូវភ្លក់មួយសិនណាខ្ញុំហីខ្ញុំហីកោមកបងមីកចាប់តែតាមហូបមួយតាមហូបលេងមកលឺអូមានជន់លើតែតែលុយអត់ដល់លុយឲ្យជីគួយឲ្យគាត់ជន់ចឹងអេមកតាប់មកអេមកឲ្យមកហ្នឹងនេះនេះអត់លើតែ10,000 real so $2.50 ខកខ្លួនហើយបបោមួយហ្នឹងបងណាស់ទៅហ៎មិនហ៎បបោមួយ9,500ហើយ9,500បត្រីអឺតាប់ខ្ញុំហ្នឹងតែនឹងជូណាបីនេះនិយាយតាមអីមីគេមាន3រសជាតិមានសាច់ជ្រូកសាច់គោ
ហើយនឹងគ្រឿងសមុទ្រក៏ដូចសាច់ទាដែរមិញឥឡូវមកដល់ហើយអ្នកទាំងអស់គ្នាបានម្នាក់មួយម្នាក់មួយថ្ងៃនេះខ្ញុំហៅខុសធម្មតាទៅទៅញ៉ាំមកច្រើនអស់សិនណាអូមីគែវខ្លួនទៅព្រៀងយកអញត្រកដៅអញแม่มีเกี่ยวแล้วหน้าข้าวก็ยังไงทานเกี่ยวไหมน้องไอ้ก็จะจะควายมีจะควายมันแตกไหลมซะมั้ยเนี่ยแข็งเด้อให้บ่ต้องส้มจะซาโอเคสรุปมา1 2 3 4 5 6 7 8จานชาควายมะกูกะลากาแฟมะแก้วปาว2ชุดกาแฟมะแก้ว65,000$17Not bad. Highly recommend. អូយដល់តាមនេះនៅតាមផ្លូវទៅកំពង់ធំចេញពីសៀមរាបមកចាចេញពីសៀមរាបទៅវិញមកទឹកតាកាឡាបងប្អូនឆ្ងាញ់ចាកាឡាបងប្អូនឆ្លងកាត់កំភ្លេចចូលទិញកាឡាចាបងប្អូនញ៉ាំទឹកតិចដប់ឯកន្លែងស្អាតខ្ញុំគាត់ឈប់តែកន្លែងស្អាតមិនគាត់ឈប់ឲ្យបែបទៅឡានឡានឡានហ្នឹងឯងប៉ុណ្្នឹងពុកខ្ញុំខ្ញុំឃើញអីថ្មីថ្មីខ្ញុំខ្ញុំថតទៀតតាមផ្លូវផ្លូវបាទខ្ញុំបងទៀត
ហើយកំលឹកអានសាអត់មានសាសាមួយនេះហើយមាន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 ម
ឥឡូវនេះខ្ញុំពួកខ្ញុំនៅកំពង់ធំនៅផ្ទះខាងបងស្រីខាងប្រពន្ធខ្ញុំអឺមកទៅដល់នេះអត់មានភ្លើងទេមកមានបកគោភ្លើងប៉ុន្តែគេអត់តម្លាក់មកឲ្យប្រើចឹងទៅអឺក្តៅមែនទែនមានខាងនោះគេដាំដំណាំតែបងប្អូនមកឃើញអត់ទេគេដាំដំណាំមកខាងនោះខាងនោះខាងនោះទៀតអូអីគេឥឡូវពួកខ្ញុំមកដល់កំពង់ធំទៅមើលសពៅមាសសពៅប្រាក់នៅខ្លងទ្វារចូលជាមណ្ឌលសពៅត្រៃលោកចាត្រៃលោកស្អាតមកគេមែនហ្នឹងមុខហ្នឹងចោលហ្នឹងហ្នឹងយើងធ្វើខ្លួនយើងណាហ្នឹងអានេះរូបយើងទំធ្វើទំធ្វើទំធ្វើតែកងទំធ្វើហើយតែកងមុខជុំជុំពេកហ្នឹងមុខសោះមុខងាមមិនមុខសោះមិនមានអំណាចចាំស្ដាច់ឆ្នាំដែរជុំធ្វើកន្លុកហ្នឹងគេអាចគេធ្វើយ៉ាប់យ៉ាប់ហ្នឹងវាមិនបិសាអូខេឥឡូវយើងទៅនឹងឆ្ងាយទៀតទេឆ្ងាយដែរឆ្ងាយអូខេអឡៃខ្ញុំទៅតាមផ្លូវទៅឃើញខ្លងទ្វារចូលហើយបងអ្នកទាំងអស់គ្នាមកឃើញខ្ញុំភ្លេចមើលថាគេដាក់អីគេហើយទៅតែមើលទាំងអស់គ្នាសុភមានសុភប្រាក គេហៅសពៅត្រៃលោកត្រេលាក់ស្អាតមែនតើខ្ញុំតិចទៀតពួកខ្ញុំចូលទៅក្នុងផ្តិតរូបភាពល្អល្អទៀតគេមកដល់សពៅមាសសពៅប្រាក់ខាត់កំពង់ធំយ៉ាថតហើយអូខេចូលទៅក្នុងទាំងអស់គ្នាអូវ៉ាវអ្នកទៅចូលដល់ដល់ហើយ
Ồ, sạm mình tên. Happy mock, eh? Happy mock, eh? Yeah, happy. How's your cream? My, thought no name of Boston, I need you to buy this above bracket. Chum, some pony thing, oh man, though. Book. Can I suppose Tom Jingay? Wow. Oh, it's at me then. Oh. Okay. I don't want to clear it at me then. Sanjia. Camera ខ្ញុំយកអត់ច្បាស់សូមអភ័យទោសផងឡានព្រីងបងប្អូនទីធ្លាស្រស់ស្អាតគួរឲ្យចង់មកលេងកន្លែងនេះបាទដឹងថាអស់លុយប្រមាណទេបាក់គេស្រស់ស្អាតនេះថាហាងកាត់ដាច់ចឹងណាស់Okay.